ยแต่ชั่วโมงเคยเนี่ยตะโกนแล้วก็เคยมันจ้องยี่มั้งเคยเนี่ยตะโกนหุ่นนั่งอ่ะเคยเนี่ยตะโกนหุ่นนั่งอ่ะนั่งมาเจี๊ยบรอดขมายยังแต่ขนมประเทศนั่งกลางประเทศนั่งกี่มันจ้องดับกี่มันจ้องลือชั่วโมงตะโกนหุ่นนั่งมั้งบ้านไปตะโกนแล้วไปขบจีดตะโกนแล้วไปสำลักจีดไปสำลักขมายจังสรุปสักใดมันมีในทำให้สรุปสักใดมันมีในทักขมายยังกี่เพิ่มกี่ซอบตะโกนแล้วอำนาจนั่นคือในเรื่องนะอำนาจนั่นคือในเรื่องกี่ความตรอนในเรื่องกี่แต่ตูสกอลนั่งบันยังหาทำอำนาจแต่ในขนมระบบหุ่นแสนรับไงแต่ในขนมคณะป่าปะเจียจนก็ขมีนานากี่ความตรอปะเจียบรอดก็ขมีนานากี่ความตรอบ้านจังหุ่นแสนก็รถยูนนั่นก็รถดำไม่เปิงแปะยูนนั่งอายุนั่งมาช่วยก้าเปียอำนาจก่อนป้าเจ็ดดอไงบ่าวประคายมันไตรเดชกาเฮ้ยบ้านั่งไงยังสมได้แต่เลื่อนนั่งยังสมได้ยังเมียนว่าสุดใจบองจอนนี่บ้านมือบองลายเทียไทยขยมแม่กอมตรบอบ้ายังขมาโดยเนี้ยขมายโดยเนี้ยบ่าวไปยืนมันตะกอมตรอขมายโดยเนี้ยยืนตะกอมตรอเนี่ยนะขมายเวียปูจ่าแต่มวยเชียมจอแต่มวยบ้าขมิ้นไอ้สลันดาวปูจ่ายืนขมายนะขมายนั่นที่สาดดเตะกินเมียนกินเมาบำพลางยืนกินสำลับยืนที่บ้าจังคนแซนก็เตยยวนคนแซนก็เตยยวนนั่งโดยบอมเอาขมายยังได้ให้คนแซนก็เตยยวนเอาแต่ดอลแผนกากอดปราเจกอดดาวพลายตัวชนะคือกอดเตยยวนไงบ้าโดยขยมในยัยได้ขยมตามดานได้คนแซนกอดดาวพลายตัวชนะมาซ่าเรื่องพลายเบงเสร็จเนี่ยขยมเลือกไปเรื่องไงจะตัวในเรื่องคนแซนก็เตยยวนแต่อายุนคือเจียจะวายกอดอันนั้นคือทอมานาเดียวคนแซนก็เตยรอชนะยังบานตายในขนมชนะปีปอนมาเพย์บูเนี่ยโดยคนแสนธรรมดาคนแสนก็เตยยวนมาชนะก็เตยมานองหรือมวยปีดองก็เตยยวนป่าบานตายโจมาชนะปีปอนมาเพย์ปรามอย่างนี้ป่าโจมาในขนมชนะปีปอนมาเพย์ปรามนี่คนแสนโดยเตยยวนโดยเตยสังรอตะแขบ่าเตยให้เตยลุยเตยจะเตยให้เตยลุยเตยจะแค่มุ้ยก็เตยมาซาแค่มุ้ยนั่นก็เตยมาซาได้บ่าคนแตนก่อนลุยเตยยวนมาซาก่อนเมาวิ่งก็เตยลายปีลายนั่นก็เตยยวนจะได้ให้ได้บาดาเจ้ามันเสียหุ่นแซนนั่งวิ่งเงี้ยแต่ยวนนั่นคือเมย์หุ่นแซนยวนนั่นคือจะวายหุ่นแซนยวนนั่นคือเนี่ยประกาศหุ่นแซนจังนำนาการจงกรอยนั่นหุ่นแซนนั่นก็ดาบานลายยวนลายนั่นก็ดาบานปันนั่งเตะบัดจรอหอยและขยมในยี่กาปัดนะหุ่นแซนนะบาไปเฮียนเจงมาสร้างกับโปคนแซนบาเฮียนได้เข้าไปลาเข้าไปยวนนะคนแซนกี่จับขลุ่นกี่จับขลุ่นเดินแต่ได้จังก็ตัวฉลองคนว่าเราสนามเป็นตัวฉลองเป็นเพย์เวียเราสนามเป็นไตยวนบัดบอลเมียนเด็ดเด็ดโดนเรื่องคนแซนกับไตยวนนั่งเตะยมจังไปแจกอะไรนั่งติดแต่เหตุไอ้บ้านหุ่นแซนก็เตยลาเลยนั่งกดซอบทรายมาติดมุ้นบ้ากดเจงแต่กลายประเทศนั่งกดซอบทรายเหตุไอ้บ้านหุ่นแซนก็เตยยวนนั่งก็ลุยเตยเลยเจ้าเลยใส่เหตุไอ้บ้านใครเหตุไอ้บ้านหุ่นแซนก็เตยยวนนั่งก็ลุยเตยเลยเจ้าเลยใส่ยังกดบัดบอลเบียดแต่เหตุไอ้คนแซนนั่งกอดอาม่ไปเชียบรถขมายยังนู่ได้ไปเชียบรถขมายยังกี่หายคนแซนน่ะยองนู่
បាទអញ្ចឹងហ៊ុនសែនគាត់អាម៉ាស់មុខប្រជាពលរដ្ឋខ្មែរយើងទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលគេចោទប្រកាន់គេចោទប្រកាន់គេហៅហ៊ុនសែនអាយ៉ងហ្នឹងគេហៅហ៊ុនសែនអាយ៉ងយួនអញ្ចឹងគាត់ទៅយួនគាត់បិទគាត់ខ្មាស់គេអញ្ចឹងប្រជាពលរដ្ឋគេហៅហ្នឹងវាត្រូវថាហ៊ុនសែនវាអាយ៉ងគេបាទវាមកគេទៅបិទគាត់វាទៅវាលោកទៅបាទវាលោកទៅវាលួចទៅនេះមិនអាចោមិនទៀតបើពេលលោកឯងធ្វើចោលលោកឯងបិទបាំងធ្វើអីលោកឯងទៅទទួលស្គាល់ការពិតផងសម័យនេះលោកឯងទៅបិទបាំងអីណាគេដឹងដែរយើងគេដឹងដែរហ៊ុនសែនអាយ៉ងគេហើយយើងចាំទៅបិទបាំងអីយើងផ្សាយអានេះទៅបិទបាំងចិត្តដែរនៅសម័យនេះបាទសុខដីបងចន់នេះបានមើលបងអីគេបាទបានមើលបងឡាយទៀតហើយហ៊ុនសែនលួចទៅយួនស្ងាត់ហ្នឹងបាទញឹកញាប់ហ្នឹងដើម្បីពង្រឹងឲ្យវាហ៊ុនសែនគាត់លួចទៅយួនស្ងាត់ហ្នឹងនិយាយចំទៅគេបិទផ្លូវគាត់ណែយកខ្ញុំនិយាយឲ្យចំនិយាយឲ្យឡូស៊ីកនិយាយពីរឿងនយោបាយបណ្ដោយហ៊ុនសែនទៅចិនគេមកទៅដល់ណាចិនមេហ៊ុនសែនចិនទាត់ចោលហ្នឹងហ៊ុនសែនទៅចិនក៏មិនទៅដែរចិនគេមិនឲ្យទៅទេវាដល់ថ្នាក់ហ៊ុនសែនហ្នឹងគាត់ទៅយើងមានរំលំចង្រៃហើយទៅចិនក៏លេងអាចទៅក៏លេងអីទៅជាន់ស្ដីគេហេតុអីបានអញ្ចឹងចិនវាត្រូវការដែរបាទចិនវាត្រូវការស្ដារមុខមាត់ស្ដារសេដ្ឋកិច្ចចិនប្រទេសចិនវាជួបវិបត្តិសេដ្ឋកិច្ចដែរបាទចិនវាជួបវិបត្តិសេដ្ឋកិច្ចដែរហើយបើពេលហ៊ុនសែនវាត្រូវទណ្ឌកម្មអន្តរជាតិគេដាក់គ្រប់ទិសគ្រប់ច្រកហោបាទទណ្ឌកម្មហ្នឹងមិនមែនធម្មតាណាទណ្ឌកម្មធ្លាក់មកធ្ងន់អញ្ចឹងបើពេលចិនវានៅអោបកសោបហ៊ុនសែនចិននឹងវាភាសាអញ្ចឹងបាទសារនយោបាយគាត់ថាមុននឹងអញងាប់ហើយងាប់មុនអញប៉ុន្តែបងប្អូនខ្មែរយើងខ្លះអត់យល់ពីខ្លឹមសារដែលហ៊ុនសែនគាត់ប្រើសារដែរអូមុនអញងាប់ហើយងាប់មុនអញអាហ្នឹងសារហ្នឹងគឺសារគាត់គម្រាមអាផ្ទៃក្នុងគាត់ទេបងប្អូនខ្មែរយើងបាទគាត់គម្រាមអាផ្ទៃក្នុងគាត់ទេអញ្ចឹងវាខ្លាចអាផ្ទៃក្នុងហ្នឹងរើបាទខ្លាចរើសពថ្ងៃហ្នឹងបើនិយាយចំទៅវាបែកបាក់ផ្ទៃក្នុងអស់ហើយនៅក្នុងជួរគណៈបកប្រជាជនសពថ្ងៃហ្នឹងវាវល់ដោយអាចមិនដែលចូលឈ្នាងអញ្ចឹងវាគិតអីក៏មិនចេញដែរបាទមាននិយាយរឿងអញ្ចឹងមានបងប្អូនខ្មែរយើងគេសួរខ្ញុំគេថាខ្ញុំស្ដាប់ឮពាក្យគេថាហ៊ុនសែនចេញទៅក្រៅបានតែឃើញគាត់ចេញសារសម្លេងអារឿងគម្រាមសារចេញម្សិលមិញហ្នឹងឃើញរូបភាពហ្នឹងហ៊ុនសែនមានតែក្រៅណាបងប្អូនខ្មែរយើងខ្លះដឹងហ៊ុនសែនអត់មានដើរទៅណារួចទេនៅដំណាក់កាលនៅពេលនេះហ៎បាក់ពួកហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងអត់ដើរទៅណាកើតទេវានៅក្នុងការដែលឃ្លាំមើលនៅក្នុងប៉ូលីស FBI អញ្ចឹងផែនការប៉ូលីស FBI នៅក្នុងនយោបាយលោកដូណាល់ត្រាំហ្នឹងគឺដែលអ្នកបោកលុយប្រជាពលរដ្ឋអាមេរិកកាំងហ្នឹងគឺដូណាល់ត្រាំហ្នឹងគឺគាត់ដាក់គោលនយោបាយដើម្បីមកបោសសម្អាតហើយបាទចង់តែឯងសក្កាយប៉ុណ្ណាក៏ដោយអញ្ចឹងគេត្រូវការបោសសម្អាតចាប់តើបកពួកហ៊ុនសែនហ្នឹងខ្ញុំចង់លើកពីរឿងហ្នឹងតើបកពួកហ៊ុនសែនហ្នឹងគេចាប់នៅពេលណាបកពួកហ៊ុនសែនយើងលើកយកមកវិភាគបន្តិចតាក់ទងនឹងរឿងកុកអានលីចុងផាត់អីហ្នឹងអាតោអីហ្នឹងចាប់នៅពេលណាតើសប្តាហ៍ថ្ងៃហ្នឹងតើហេតុអីបានអត់ទាន់ចាប់បងប្អូនខ្មែរយើងអាមេរិកកាំងនៅក្នុងការងារអាមេរិកកាំងគឺសំខាន់គឺការទូតបាទសំខាន់ណាស់គឺការទូតអញ្ចឹងទូតថ្មីអាមេរិកកាំងហ្នឹងគេមក
một cho chương nơi bờ tây khai dương nắng ngày tí đọc ở môi ngày tí đọc ở môi khai bằng bày dương nắng bà tụt kia mà đó sọc khai bà hay dương đáng ấy tụt American nó cứ cái miền cô là vô bài pi thì mỗi một bao sum ạt kém thì pi cái đã sập biệt tới là bỏ con xe nó cứ oi một đà oi một đà bờ tây khai dương nó oi đà là thì bị chia cho bờ tây làng vịnh bà nè bao khai dương đôi nhom khơi nhẹ dạ tôi là rương nó gì nhom khơi bò là miền trong đi mùi bò là miền mây trong mê thể hiện American mê thể hiện chương tật chương cục nó khơi cái màu tu sanh cách nơi bờ tây khai dưới nó cái tiềm thư xong một giọt cho mùi khai bà bàn tay bộ bạc và chia chốn cái khơi nhà American một xóm giật cho môi khai chẳng áp bộ bạc và chia chốn nó kia sờ bài trận ta American khăng nó không là bỏ con xe nó khăng ấy khăng chuyện kỳ khăng ti môi con tên bọc ra lôi American rồi scam cho bảo American khăng ti pí khăng trong tàu là cả American trên để cả chạp ở trên xí bà hồn sáng ọt bạc cô là trên xí áo tới American bay tới bạc cô lại chân chân American không không phải vậy ba nơi khăn cô là vô bay đại nhom tam đàn rương là vô bay on đã chiết rương một tên ham ná chứ một bậc mày dừng bậc tên mà ham ná chứ cái những ụ thì họ thả lấy American nó cái khăn cái ốp là bò con sen đại khúc khích cho môi chào cho bao rồi scam online nó cứ cho bao on đã chiết chẳng bị phục lục rong cua chia mà xe nó phải chia rót American chẳng phải chia rót chuyên chiết American á mà mày dừng cái khăn nó là bò con sen ca ná nó khăn xa là vô bài kia ta canh tay ta chuyện bà khăn là bò con sen khăn kia nát canh là khăn mà hãy bàn tay triêm nó mà phải dừng mà cái khăn là bò con sen cái trai ca bằng chọp là bò con sen cái prasa nó vô bài em trọt chuyện mà bà hãy bàn tay triêm luôn đây là bò con sen nó triêm luôn mà chẳng là bò con sen nó chắc đang tụt màu bà tụt màu nó bà bị dương này dây nó không khâm xa nó vô bái á tụt American mà đo lọc mai dương ngày tí đọc ở môi nó từ ta cầu hôn nó chia tay ta cầu hôn nó mò thay cùng American ơi bà ta cầu hôn nó cứ mò thay cùng American nó mà rồi đòn mà toàn đòn đàm bay sông ru vài cùng sông ru á mà ru tại ru nó trong cúc mình ta thay cùng American nó ơi American nó để chui cà pi ẩm nai trong ru xa hôn xé nè mẹ nè chân nơi tầm nặng ca nơi pi ní cứ cô đau cô là vô bài on ra chiết cứ kê bao sầm ạt scam on ra chiết bà scam online ca cho bao nó cứ việc khăn on ra chiết cứ thấu mặt bà chẳng bị phục lục rồng cừu chẳng bà bây giờ này dây về rừng này vô bài bọn ở khai dân khác họ toàn đăng ta hẹn ấy bà lý FBI mau hơi đã thật biết là bó con sen ơi bà cô buôn nè ơi kê ta hẹn ấy ban ở toàn bà cô á bê khác cái nơi chạm tụt bà tụt American màu hơi là tụt American màu hơi kì sẽ hạ ca tầng ọc bà kì sẽ hạ ca group ông ca group cho môi bà lý FBI nâng cho môi on ra chia nâng chân hôn sen ở bên ní cho tất cả bữa lần lừa khá thì có hôn sen bà rồi khuôn ấy kì trời ồ do cắt tôi kì anh mình bà đảo lên chẳng ấy bàn bạc phụ hôn sen nâng bạch mọt chân tầm mà lấy tầm mà ở các bà
เอาចេញមកព្រុសនឹងព្រុសលឺទៅសំឡេងទៀតបើខ្មែរយកអត់ឃើញមុខទៀតបាទលឺទៅសំឡេងហ៊ុនសែនទៅអត់ឃើញមុខទៀតគាត់ខ្លាចគាត់អញ្ចឹងហ៊ុនសែនតកលហ៊ុននៅពេលហ្នឹងចេះដើរភ័យដេកភ័យបាទអញ្ចឹងគេអត់ឲ្យរួចខ្លួនទេបានតែវាគ្រាន់តែអញ្ចេះបើខ្មែរយើងនៅក្នុងគោលនយោបាយណាបាទនៅក្នុងគោលនយោបាយគឺចាំមើលទូតបាទទូតអាមេរិកកាំងមកចាំមើលខ្ញុំយកមកវិភាគចាំមើលទូតអាមេរិកកាំងមកដល់ស្រុកខ្មែរហ្នឹងគេសហការជាមួយរបបហ៊ុនសែនហ្នឹងចាំមើលគេប្រើសារនយោបាយរបៀបម៉េចដល់ពេលហ្នឹងច្បាស់បាទដល់ពេលហ្នឹងច្បាស់កន្លែងច្បាស់ត្រង់ណាច្បាស់ត្រង់ថាតកូលហ៊ុនរបបហ៊ុនសែនហ្នឹងគេត្រូវតែបញ្ចប់បាទបពពួកហ៊ុនសែនណាកុកអាណាកុកអីហ្នឹងហើយរបបហ៊ុនសែនណាបងប្អូនខ្មែរយើងរបបហ៊ុនសែនណាចាប់តែ4នាក់ទៅបាទយកតែកុកអានលីចុងផាត់អាតូហើយនឹងអត្រីភាពទៅ4នាក់ហ្នឹងហើយដែលជាកញ្ចប់លុយដើម្បីទៅរលុយការពារអំណាចក្រុមហ៊ុនសាហ៊ុនសែនបាទដើម្បីទៅការពារគណៈបកប្រជាជនហើយបើពីគេចាប់តែ4នាក់ហ្នឹងឲ្យដួលមិនបាច់ច្រើនមកបើថាយើងដួលមិនបាច់ច្រើនមកអញ្ចឹងសរុបសេចក្តីមកមានន័យថាម៉េចមានន័យថាខ្មែរយើងដល់ពេលដែលខ្មែរយើងឈ្នះហើយបាទអត់មានអីខ្មែរយើងអីត្រូវចាញ់អីទៀតទេអត់ទេដំណាក់កាលនេះគឺដំណាក់កាលខ្មែរក្នុងប្រទេសក្រៅប្រទេសខ្មែរគណៈបកសង្គ្រោះជាតិមកយើងនិយាយសម្ដៅទៅលើគណៈបកសង្គ្រោះជាតិអញ្ចឹងទៅបាទឲ្យខ្មែរក្នុងប្រទេសនិងក្រៅប្រទេសហ្នឹងគឺខ្មែរតែមួយអញ្ចឹងដល់ពេលគោលនយោបាយខ្មែរឈ្នះហើយបាទខ្មែរអត់មានចាញ់អីទៀតទេបាទហើយហ៊ុនសែនថាណានយោបាយឈ្នះឈ្នះទៅឈ្នះនៅក្នុងវិជីខ្មៅគេអស់ហ្នឹងបាទលុយបាក់ពួកហ៊ុនសែនធនាគារបកពួកហ៊ុនសែនធនាគារតូចនឹងដួលរលំអស់ហ្នឹងបាទនិយាយអញ្ចឹងបើនិយាយបែរថាធនាគារហ្នឹងបើខ្លាយយើងបាទមានធនាគារប្រហែលថ្ងៃមុនហ្នឹងមានធនាគារប្រហែលហ្នឹងគឺខ្សែធនគឺដួលរលំបងខ្មែរយើងតើហេតុអីបានធនាគារខ្សែធនធនាគារអតោខ្សែធនមានធនាគារផ្សេងប៉ុណ្ណឹងនឹងខ្សែធនដួលរលំនៅក្នុងប្រទេសខ្មែរយើងណាប្រព័ន្ធធនាគារហ្នឹងវាត្រូវនឹងទណ្ឌកម្មហើយបាទប្រព័ន្ធធនាគារដូចជាធនាគារហ៊ុយវ៉ាន់គ្រប់ហ្នឹងគឺធនាគារដើម្បីធនាគារឆទី1ឆបោកពលរដ្ឋបាទទី2គឺសម្រាប់ធនាគារហ្នឹងសម្រាប់បបិលលុយខ្មៅបាទបបិលលុយឆបោកតាម scam online ហ្នឹងគឺបបិលនឹងធនាគារនឹងបបិលលុយខ្មៅឲ្យទៅជាលុយសបាទដល់អញ្ចឹងអន្តរជាតិអាមេរិកគេរកឃើញគេដាក់ទណ្ឌកម្មបាទដល់គេដាក់ទណ្ឌកម្មក្រុមហ៊ុនអន្តរជាតិតាក់ទងមានក្រុមហ៊ុនណាដែលតាក់ទងជាមួយក្រុមហ៊ុនហ៊ុយវ៉ាន់ក្រុមហ្នឹងគឺគេដកបាទគេដកឲ្យគេអញ្ចឹងនៅក្នុងការរស់ស៊ីនៅក្នុងពិភពលោកនៅក្នុងប្រព័ន្ធធនាគារពិភពលោកបើពេលថាមានធនាគារណាមានប្រវត្តិមាននៅក្នុងការដែលក្នុងគេដាក់នៅក្នុងបញ្ជីខ្មៅគេទៅក្រុមហ៊ុនដែលតាក់ទងគ្នាហ្នឹងគេត្រូវដកខ្លួនចេញបាទអញ្ចឹងហើយបានដំណឹងនៅក្នុងគណៈបកប្រជាជនណាបងប្អូនខ្មែរយើងនៅក្នុងជួរគណៈបកប្រជាជនសប្តាហ៍ថ្ងៃមនុស្សដែលមានឈ្មោះនៅក្នុងបញ្ជីខ្មៅហ្នឹងនៅទួលកសាំងទាំងអស់បាទមនុស្សដែលមានឈ្មោះនៅក្នុងបញ្ជីខ្មៅមនុស្ស28នាក់ហ្នឹងនៅនឹងទួលកសាំងទាំងអស់អញ្ចឹងពួកហ្នឹងវាចាប់ផ្ដើមវាដកលុយពីធនាគារបាទធនាគារវាចិត្តខ្សែធនទៅវាដកលុយពីធនាគារវាចាប់ផ្ដើមវាចង់រត់បាទដល់ពេលផ្លូវដល់ពេលដើរដល់ផ្លូវតលច្រកចាប់ផ្ដើមអារត់ចោលសន្តិភាពបងប្អូនពួកអរគុណសន្តិភាពពួកអនយោបាយឈ្នះដល់តនកម្មអន្តរជាតិបលី FBI គេទៅចុះទៅដល់ស្រុកខ្មែរវាចាប់ផ្ដើមរត់ចោលរត់ដល់រត់ចោលរត់វាចាប់ផ្ដើមប្រមូលទ្រព្យវារត់ប
bà chập đau bà màu trọc về lùi lùi về đã nó không tận kia kia rư mùi lùi nâng tia bà bị lùi nâng cài nó kia kia bà có hay bà mai dân tẹt tôn lùi nâng cài ấy lùi nâng ong lê lùi nâng ong lê nơi Americ nơi Japan nơi Korea nơi sẵn hạ bà rây nó kia bà có hay chẳng vì mình là lùi nâng tia về bà chẳng là không là bài ca rư mùi po là miền cô bài pram nó bảo khai với cái thằng trẻ hiểm cho này hay là mấy bạn này dây với rương tất tuôn po là miền ban bị cô bài pram bảo khai với khá cái ăn vô về đây à mấy cho này hay mấy dây ban tất tuôn po là miền bị cô bài pram nó cứ snow lắm bảo khai dừng bỏ là miền cô bài pram nó cứ snow tây không còn đã bạ với chia chun mong á bà chẳng bỏ là miền nó không đại kê ta tu ban bỏ là miền nơi hàng cài chênh bị cô kìa hai ta cô bài pram nó cứ chênh bị tây không còn đã bạ với chia chun to mong bà việc bay bạ tây không còn chẳng kì bị chun bỏ là miền ta cài chẳng bỏ bờ khai gì khác ăn vô thì còn ní mấy cái tôi ban po là miền bị cô bài pram say cái cô bài pram á bảo khai gì còn ăn dừa còn ăn và bảo khai gì là còn ăn dừa còn ăn đằng và chẳng là bò hồn sai bạ phụ hồn sai năng tụt màu năng bẩn lưng trong xã hội bà tụt Americ màu hay cái màu thư cái ca năng hay cái màu chạp cái màu bao sầm á đây bàn tay trong còi cái cứ cùng của xã hồn tay năng à bục ở câu năng bà bục ở câu năng trong còi cái hồn tay là hồn mà này nó cứ mê clown game online bị chăm nơi bờ tây khmer mong bà chẳng kỳ ở rồi khuôn tê bảo khmer bà phụ năng kỳ vô cắt tuột từng bà phụ năng ba bình dây chómพวกน่ะป้าไปเจียจนเสร็จพวกองกาขณะเลือองกาเกจัดตังมอนะพวกน่ะป้าไปเจียจนกรมครูซาหุ่นแซนนะเมียนไปเจียรอดาบอชนาเอารอนัดดังเมียนไปเจียรอดาเกบอชนาคือตัวสควอลหุ่นแซนลุยตะลักชนาพลอนตะลักชนาเกลโฮนั่นพลอนบัดเลื่อนก็เมียนนะมาลุยตะลักชนาดักนังล้านก็มีปากกาชนะก็มีพลันยอมจังนักน้องระบบคนแซ่นั่นคือระบบองกาขณะเลือกจัดตังจังดอปีเบียดดูลุมไปใหญ่บ่านักน้องระบบคนแซ่นั่นนะบอกหมายยึดคลายทางใจระบบคนแซ่นั่นรถทางไปบ้านฟรอบฉบับรถทางไปบ้านนั่งคนวิโยรถนั่งมาบัดบังตาปู่ได้เสือปู่เจ้าตาวิมินวิบ้านเคยญี่ปุ่นวินอันตรายจีนกี่ประกาศสเกมกัมพูชีนั่งกี่ปู่นั่งเสือปู่เจ้าตาวิมินรถใส่วิเสือกรมปู่เจ้าตาเคยเจ้าเลยขนมจีขมายออกสินั่งไงปู่เจ้า500บ้าปู่อันนี้ใส่กันลวดใส่ก็เป็นพลายนะบ้าดักน้องได้ปู่เจ้านั่งตะเกาลมใจตะเกาเจ้าตาปะปู่เจ้านั่นปูนี่อัดเจโรสีไอ้บอกไม่คลากตาเจ็ดโดยจอนี่ทาแม่นะปูนี่อัดเจโรสีเจ้าไปอัดเจโรสีไปเจโรลุยไปเจโรพลาดหนึ่งบ้าไปเรียนขบวนเจ้าไปเรียนขบวนสามของวิเจสีไปเจโรลุยไปเจโรพลาดไปเจโรเบาปลาเรียนมากลายเป็นนักเรียนมันเจโรไอ้ที่จังคนแสนบอกว่าควายยังคนแสนทับไงนั่งวิกระปงดับเพย์วิกระปงประกาศปฏิการนั่งยอกเขมงหรือวิเขมงไปทุ่มวิทุ่งสมรามเมานั่งบาเขมงวิทุ่งสมรามเมานั่งกี่ปูรอดขมานั่งกี่เล่งเอาตำไลให้ดอนจังโยมอประกาศปฏิการแบบไว้สถานการณ์จังบอมโอขมายังก้มแต่จับอารมณ์เรื่องนั่งซาแต่ปะปะเจียจนเวียกับปงอภัยเวียกับปงอดาตัวเจาะคลายปะเจียบรอดมายังปฏิกรรมไปเรื่องสแกมไปเรื่องปรุ่มแดนบ้าไปเรื่องตะเนียเกียหอยวันกรบคืนจนเจียดจันนังรองครูคืนปะเจียบรอดจันนังปฏิกรรมไปเตียนเตียรอไงเอาโตนังซองเลยเกะบ้ายังระบบคนสายนั่นคือเวียบโชว์หมกเพราะว่าขมายยังสัตว์ไงคือให้ได้บ้านปอละเมียนกิดัง
គេដឹងតាក់ទងនឹងរឿងព័ត៌មានថ្មីសប្តាហ៍ហ្នឹងស្កេមអនឡាញហ្នឹងគឺរឿងស្ងាត់រឿងស្ងាត់បន្តិចតាំងពីបលី FAI ហ្នឹងគេចុះទៅស្រុកខ្មែរគេសហការនៅអាស៊ាន4-10ប្រទេសហ្នឹងដើម្បីណែបបខ្មែរយើងតាក់ទងនឹងរឿងដែលបលី FAI ហ្នឹងដែលដូណាល់ត្រាំគេដាក់ផែនការមកបោះសម្អាតហ្នឹងខ្ញុំមកតាមដានព័ត៌មានគេប្រជុំអាស៊ានហ្នឹងរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកគេមកប្រជុំអាស៊ាននៅហ្វីលីពីនហ្នឹងបាទគេមកសហការគ្នានឹងដើម្បីមកបោះសម្អាតជំរុំស្កេមនៅអាស៊ីយើងហ្នឹងបានតែមេខ្លោងហ្នឹងគឺនៅស្រុកខ្មែរគាត់នឹងគេចំណាយលុយបាទគេចំណាយលុយដើម្បីមកធ្វើកិច្ចការដើម្បីមកបោះសម្អាតហ្នឹងជិត$3,000 លានបាទគាត់ដល់អាមេរិកគេដាក់ថវិកាហ្នឹងដើម្បីមកធ្វើកិច្ចការមកបោះសម្អាតស្កេមហ្នឹងបាទជិត$3,000 លានបាទដល់អញ្ចឹងហ៊ុនសែនតកូលហ៊ុនសែនវាបរាជ័យបាទបរាជ័យអារឿងតាក់តងរឿងបូរណភាពទឹកដីផងហ្នឹងអត់ហ៊ានប្តឹងបាទដឹកនាំអាឪអាកូនហ្នឹងអាឪបាត់អាកើតអាកូនបាត់អាលិចដឹកនាំប្រទេសបាត់បង់ទឹកដីអត់ហ៊ានព្រមប្តឹងគេនៅតែប្រើនយោបាយជាមិនផុតផ្លាហ្នឹងបោកប្រាស់ខ្មែរហ្នឹងចរចាយកអីចរចាយកខ្យល់គេយកទឹកដីយើងឯងនៅចរចាតាមបោកប្រាស់ខ្មែរនឹងខ្មែរសម័យនេះណាគេឲ្យបោកប្រាស់បាទអញ្ចឹងពលរដ្ឋខ្មែរគេជំរុញឲ្យយកព្រំដែនលិចព្រំដែនអាកើតឲ្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិបាទមានតែតុលាការយុត្តិធម៌អន្តរជាតិទេដែលអាចមកដោះស្រាយរឿងបូរណភាពទឹកដីខ្មែរបាទអត់មកនិយាយពីរឿងចរចាទេបាទលោកឯងដឹកនាំប្រទេសបាត់បង់ទឹកដីអត់គិតរឿងប៉ុណ្ណឹងគិតមកចរចាបាទចរចាជាមួយគេចរចាយកអីគេយកហើយគេឲ្យយើងបាទអញ្ចឹងនៅក្នុងសារនយោបាយបកប្រជាជនសងៃបោកប្រាស់តែខ្លួនឯងទេនៅក្នុងសារនយោបាយគណៈបកប្រជាជនសងៃដោយសារនយោបាយហ៊ុនម៉ាណែតសាស្លឹងសារនយោបាយហ៊ុនសែនសារនយោបាយតលច្រកអញ្ចឹងបោកបានតែខ្លួនឯងទេតែបោកអាផ្ទៃក្នុងតែបោកកូនចៅគាត់ហ្នឹងក៏បោកអត់បានបាទសារនយោបាយសថ្ងៃនោះស្អីឯណាតាណាបាត់អស់ហើយពួកអាសាគម្រាមងើបមួយវៃមួយតាណាបាត់អស់លើហ៊ានមកប្រើសារគម្រាមងើបមួយវៃមួយទៀតបាត់អស់គម្រាមឯណាគេពងរោមុខផងហ្នឹងបាទអញ្ចឹងពីខ្ញុំបាទចននេះមានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនខ្មែរយើងស៊ូទ្រាំបន្តិចទៅយើងមានរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23ហើយបាទយើងមានរដ្ឋាភិបាលខ្មែរយើងពិតប្រាកដហើយយើងច្រើនសតវត្សហើយយើងអត់ដែលមានរដ្ឋាភិបាលខ្មែរទេតែឥឡូវមានរដ្ឋាភិបាលខ្មែរហើយអន្តរជាតិគេទទួលស្គាល់បាទអញ្ចឹងនយោបាយនេះវាឈ្នះនៅលើឆាកអន្តរជាតិហើយបាទវានៅតែដល់ពេលដែលយើងដើរទៅដល់ជោគជ័យទេបាទហើយហ៊ុនសែនហ្នឹងជាអត់ផុតទេនៅចុងឆ្នាំហ្នឹងអត់មានអីតកូលហ៊ុនអីមកសម័យហឺហាអីនឹងអំណាចទៀតទេអត់ទេបាទចុងឆ្នាំហ្នឹងអន្តរជាតិអាមេរិកបារាំងហ្នឹងគេខែ11ហ្នឹងបារាំងគេមកប្រជុំនៅស្រុកខ្មែរហ្នឹងគេដាក់សម្ពាធខ្លាំងហើយអញ្ចឹងហ៊ុនសែនហ្នឹងរបបហ្នឹងគេត្រូវបញ្ចប់មកបាទរបបចោល500អារបបលុកជាតិបំផ្លាញជាតិអារបបស្កេមឆោបោពិភពលោកហ្នឹងគឺពិភពលោកគេសហការគ្នាហ្នឹងគេអត់ឲ្យរួចខ្លួនទេបាទគេត្រូវតែបញ្ចប់ចុងឆ្នាំហ្នឹងអញ្ចឹងបានតកូលហ៊ុនបកពួកហ៊ុនសែនហ្នឹងបាត់មុខបាត់មាត់អស់បាទហើយពីខ្ញុំបាទចននេះមានតែប៉ុណ្្នឹងទេបានតែប្រហែលថ្ងៃនេះជាប់រវល់ផងមិនត្រូវស្រួលខ្លួនផងអញ្ចឹងណាបាទដល់អញ្ចឹងទៅបានឡាយអញ្ចឹងទៅបងប្អូនខ្មែរយើងហ្នឹងចេះតែឆាតមកបាត់ចននេះតាណាអត់មានទៅណាទេនៅតែជាមួយបងប្អូនខ្មែរយើងបាទនៅជាមួយបងប្អូនខ្មែរយើងអ្នកស្នេហាជាតិហ្នឹងអត់ទៅណាទេបាទអញ្ចឹងជម្រាបលាទៅអស់គ្នា